បាទអលូរស្រីនាងកញ្ញាចទីមិត្ត្រៃសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិរបស់យើងឯនេះវិញយើងក៏លេចមកមើលប្រទេសថៃដែលស្ថាប័នស្រាវជ្រាវមួយនៃទនីគី KB នៅក្នុងទីក្រុងបាងកកបានធ្វើការព្យាករថាឧស្សាហកម្មសំខាន់សំខាន់នៅប្រទេសថៃចំនួន7នឹងទទួលបានអត្ថប្រយោជន៍យកច្រើនមហិមា២ជុំលួសនៃសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនដែលអាចនឹងកើតឡើងក្រោយ ពីការបោះឆ្នោតប្រធានាធិបតីនៃសហរដ្ឋអាមេរិកនៅសัปดาห์ក្រោយនេះនេះបើយោងទៅតាមការគូបញ្ជាពីសារព័ត៌មាន The Nation របស់ថៃធ្វើឡើងកាលពីថ្ងៃទី30ខែតុលានេះបាទបើយោងទៅតាមមជ្ឈមណ្ឌលសារជ្រឿរបស់ទនីគី KB Roadal នេះបានអះអាងថាសង្គ្រាមពាណិជ្ជកម្មរវាងចិននិងអាមេរិកអាចនឹងមានកម្ដៅកាន់តែខ្លាំងឡើងនៅពេលដែលប្រធានាធិបតីថ្មី នៅសាររអាមរិចត្រូវបានជ្រឹះតាំងក្នុងនោះដែរជាហេតុជំរុញឲ្យបੰដារោងចក្រនិងក្រុមហ៊ុនចិនមួយចំនួននឹងធ្វើការផ្លាស់ប្ដូរផលិតកម្មដូចជាសារសង្វាក់ផលិតកម្មរបស់ខ្លួនមកកាន់បੰដាប្រទេសនានានៅអាស៊ីអាគ្នេយ៍ដែលក្នុងនោះថៃគឺជាទឹះតៅនៃការវិនិយោគដ៏ធំមួយរបស់ចិនសម្រាប់ឧស្សាហកម្មសំខាន់សំខាន់ទាំង7ដែលមជ្ឈមណ្ឌលស្ដារជឿនេះរំពឹងថានឹងទទួលបានអត្ថប្រយោជន៍ច្រើននោះរួមមាន បន្ទះឈីបបន្ទះសរុបពន្លឺព្រះអាទិត្យគ្រឿងកាមេរ៉ា digital ស្រោមដៃ8និងជាឧបករណ៍ទូរទស្សន៍បន្ទះ sequence បោះពំនិងប្រដាប់បដាក្មែងលេងផ្សេងៗទៀតជាដើមពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរមជ្ឈមណ្ឌលរដ្ឋដារបានគូសបញ្ជាក់ផងដែរថាមិនថាបេតិកជនណាឈ្នះនោះទេសង្គ្រាមពាណិជ្ជកម្មទំនងអាចកាន់តែពុះកញ្ជ្រោលឡើងខ្លាំងឡើងខ្លាំងឡើងដោយសារតែ បេតិកជនប្រធានប្តីពីររូបដែលរួមមានលោកស្រី Paris និងលោក Donald Trump ដែលសពតែបង្ហាញអំពីគោលនយោបាយដំឡើងពន្ធលើផលិតផលនាំចូល២ចិនត្រង់នេះគឺខ្ញុំសូមគូបញ្ជាក់ផងដែរថាកន្លងមកនេះសារព័ត៌មាន Reuters ក៏បានធ្វើការរាយការណ៍ផងដែរថាប្រសិនបើលោក Donald Trump ត្រូវបានជ្រើសតាំងជាថ្មីជាប្រធានប្តីរបស់សាររអាមេរិកលោកនឹងបង្កើនពន្ធរហូតដល់ ចំណ loss ២10ទៅ20%លឺបណ្ដាតំណែងនានាដែលនាំចូលប្រទេសខ្លួនហើយលោកនឹងដំណើរពុនរហូតដល់60%រាល់មុខតំណែងដែលធ្វើការនាំចញ្ចពីប្រទេសចិនការនេះហើយជាហេតុធ្វើឲ្យបណ្ដាប្រទេសនានានៅអាស៊ីអាគ្នេយ៍ដែលមានថៃរួមទាំងកម្ពុជាផងដែរអាចនឹងទទួលបាននៅអត្ថប្រយោជន៍ពីការផ្លាស់ប្ដូររោងចក្រក៏ដូចជាក្រុមហ៊ុនពីប្រទេសចិនមកកាន់តំបន់យើងនេះផងដែរបាទ បាទអរលលុស្រីនៅនាមកញ្ញាចទីមេត្រីសម្រាប់ព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះឬ Economy Today របស់សារព័ត៌មាន Digital កម្ពុជាថ្មីបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទម៉ៃគុណមករានឹងក្រុមកាងាសូមអរគុណសូមគោរពលា